ម៉ែអ្នកសិនដែរឡាបបតែស្អាតឲ្យលឺៗទៅណាចាំមើលកូនទៅបៃសកូនទៅបៃខ្មៅចាចាអ្នកវ៉ៃកូនទៅបៃសមកឡើយព្រៀងអូយអូយមកឡើយព្រៀងទៅមកពីណាណងអូយណាម៉ែមិនកូនអ្នកម៉ែថាអូនចឹងអូនណាទៅមកពី make up ណាហើយនេះអ្នកម៉ែមិនស្គាល់អូនទេហើយអូនគឺជាចំបៃខ្មៅណាអ្នកម៉ែអូយងាប់ឯកូនមិនកូន make up ឲ្យដូចម៉ែមកម៉ែឡើងស្អាតម៉ែនេះសិនដែរឡាមានឯងឆ្លមើលស្អីមិនកូនមិនឆាប់មកផ្ទះឲ្យស្អាតស្អាតទៅមើលមុខក៏លឹកមួយឆ្កែមានថាអ្នកម៉ែមកប្រៀបធៀបជាមួយអ្នកម៉ែនឹងបានចំបៃខ្មៅវិញណាឲ្យស្បៃមានឯកូនអ្នកម៉ែនេះត្រូវតែស្អាតណែនេះសិនដែរឡាថ្ងៃនេះខ្ញុំឈប់មើលអីមិនក៏មិនទៅធ្វើការទៅថ្ងៃច្នៃយើងមែនមកចឹងឥឡូវហើយនៅផ្ទះបោះផ្ទះឲ្យស្អាតយើងនឹងកូនកូនរបស់យើងទៅផ្សារហើយឯងនៅផ្ទះកុំភ្លេចលាងចានដាំបាយបោកលីអូបោកអោទំងន់ឲ្យស្អាតបើមិនស្អាតទេយើងមកវិញហ្នឹងបោះកូនកូនកំពុងរីកចំណីសម្រាប់របស់ម៉ែចាអ្នកម៉ែប៉ាតែគេទៅតាមខ្ញុំមកស្វ័យទៅប៉ាគឺប៉ាទាំងអាយយកប្រពន្ធថាម៉េចយកប្រពន្ធប៉ាតែខ្ញុំអត់តន់ចង់មកប្រពន្ធទេប៉ាមិនបានទេកូនកូននេះត្រូវតែយកប្រពន្ធព្រោះប៉ាបានអាសម្បត្តិទៅប្រកបប្រកាសប្រាប់គេហើយប៉ាអ្នកណាចង់ធ្វើកូនប្រសាប៉ាត្រូវតែមិនដាក់ពាក្យប្រឡងប៉ាសេចក្តីប្រកាសសេចក្តីប្រកាសថានេះលោកសិទ្ធិលយប្រកាសលើកូនប្រសាបើអ្នកណាអាចចាប់អារម្មណ៍អាចដាក់ពាក្យបានមិនថាខ្មៅមិនថាសមិនថាល្អមិនថាអាក្រក់អាចដាក់ពាក្យប្រឡងបានទាំងអស់ហើយការប្រឡងនោះគឺការប្រឡងនោមបើអ្នកអារម្មណ៍ថាជាគេនឹងខែទៅជាកូនប្រសារបស់លោកសិទ្ធិលយសេចក្តីប្រកាសសេចក្តីប្រកាសដើរលឿនមកកូនដើរលឿនមកប្រយ័ត្នទៅផ្សារតួសេចក្តីប្រកាសសេចក្តីប្រកាសថ្ងៃនេះលោកសិទ្ធិលយប្រកាសឲ្យកូនប្រសាបើអ្នកចាប់អារម្មណ៍អាចដាក់ពាក្យបានថាម៉េចត្រកូនប្រសាអូ my god មកកូនមិនថាខ្មៅមិនថាសមិនថាល្អមិនថាអាក្រក់ដាក់ពាក្យបងបងមិញហ្នឹងអូនលឺមកថាបងនេះប្រកាសថាលោកស្ថៃលុយឬកូនប្រសាមែនទេអើអូនចង់ទៅដាក់ពាក្យដែរណាបងអូយមួយមួយមកដល់ព្រីហើយចង់ទៅដាក់ពាក្យហើយចុះគេបើគាត់ថ្ងៃណាដែរបងស្រួយចំបៃខ្មៅនេះតែងខ្លួនឲ្យសមឲ្យសួនគឺថាឆៃនេះឯងជួយមកបដិអាញ់សេចក្តីប្រកាសសេចក្តីប្រកាសអីកូនអើយពួកយើងនេះច្បាប់ដីហើយមានហើយម៉ែកូនលោកស្ត្រីលុយនេះត្រូវតែជាប្តីរបស់ខ្ញុំអត់ទេជាប្តីរបស់ម៉ែប្តីរបស់ខ្ញុំប្តីរបស់ម៉ែរបស់ខ្ញុំប្តីរបស់ម៉ែខ្ញុំមិនមែនជាប្តីរបស់ងាងាទេជាប្តីរបស់ខ្ញុំនេះអ្នកណាកូនណែណែណែនេះគឺដល់ហើយនេះឯងថាណាមានអត់ចាប់មិនបានឡើយមានហើយអ្នកម៉ែនេះគឺដល់រីឡានេះឯងហ្នឹងមកបូលូគ្រូសាយើងផងហ្នឹងមុខដូចឆ្កែនេះឯងនេះគ្មានថ្ងៃបានស្អាតដូចគ្រូសាយើងទេស្អុយមកណានេះមិនចាំបែកខ្មៅថាថាមកថ្មីអីហ្នឹងស្អុយមកណាស្អុយដល់ដូចអាមិនគឺដល់រីឡានេះនេះឯងហ៊ានថែកូនយើងផងហ៎បងនឹងឯងស្អាតជាកូនយើងទៅយើងមិនថាដូចទេតែមើលមុខក៏ឡោដូចឆ្កែហើយមាត់វិញស្អុយឡោដូចនោះមានហើយអ្នកម៉ែអ្នកម៉ែនិយាយត្រូវអ្នកម៉ែអ្នកម៉ែត្រូវតែចាត់ការវាឲ្យខ្ញុំណាព្រោះថាវានេះហេតុថាឲ្យខ្ញុំណាអ្នកម៉ែអ្នកម៉ែកាត់ឯងអ្នកម៉ែគូគូគូយើងស្អុយបងនឹងឯងនេះណាមាត់នឹងឯងស្អុយដូចកថាអានអ្នកម៉ែអូ
នឹងហើយអញប្រាប់មកជឿអញម៉ែខ្ញុំនៅតែស្អែកលោកសុថៃលុយរកកុំប្រសាមិនតែម៉ែអើបើមានវាមិនខ្ញុំចង់ឲ្យពីបងណាម៉ែអូយមុខនេះឯងចឹងហ្នឹងបាត់ទៅវិញល្អជាងនាំទៅយើងងាកខ្មាស់គេអញខ្លាចស្អប់អាចអញកូនចុបៃខ្មៅកូនចុបៃសម៉ែនេះស្អាតអត់កូនអូយគ្មានស្អាតអីផងចាញ់ខ្ញុំទេម៉ែអូយម៉ែនៅមកចុបៃខ្មៅមកដូចព្រៃខ្ញុំឯណែបានស្អាតម៉ែខ្ញុំសុំតាដល់ណាម៉ែណាស្អីគេនេះស្ដេរឡាយើងនេះមិនដៃទៅទេបាននឹងឯងនៅតែជជែកក្បាលទៀតកុំឲ្យថាយើងនេះមិនបានប្រាប់ណាម៉ែខ្ញុំសុំទៅតែម្ដងទៅណាម៉ែយោនេះស្ដេរឡាដូចអញណាណោអើយអើយស្ដេរឡាវ៉ាប់តាអើយអានឯងមកជួបជុំខកពីអញ្ចឹងម៉ែចង់របស់ខ្ញុំធ្វើបាបខ្ញុំរហូតម៉ែម៉ែណាទីណាខ្ញុំចង់ជួបម៉ែសន្តិលាកូនម៉ែមកដល់ហើយនេះកូនកើតអ្វីមែនទេនេះម៉ែមែនតើកូនចង់ចូលរួមកម្មវិធីរបស់លោកថៃឡើយតែកូនគ្មានសម្លៀកបំពាក់ទេម៉ែអូមិនអីទេកូនចាំម៉ែជួយណាកំពតតើតែកូនត្រូវចាំណាកូនត្រូវទៅមកវិញឲ្យមុនម៉ោង12មិនដូច្នោះទេកូននេះនៅវត្តទស្សនាដើមវិញចាំម៉ែប៉ាអស់ស្អាតត្រឹមហ្នឹងហើយមែនទេណាកូនណាស្អាតអស់ប៉ុណ្ណឹងហើយក៏ចូលបានប៉ុណ្ណាទៀតទៅត្រង់ទៅកូនទៅអឺឯងជុំមិនទៅកូនឯងជុំមិនណាម៉ែជុំមិនទៅកូនឯងជុំមិនណាម៉ែជុំមិនទៅអើយម៉ែជុំមិនក៏បានដែរលោកប្រសណ្ណអញ្ចឹង
អូយម៉ាក់ម៉ៃអេកូនស្នាមើលតើកូនទាំងអស់នេះកូនជ្រើសយកមួយណាអើយប៉ាខ្ញុំអត់យកទាំងអស់ហ្នឹងម្នាក់ម្នាក់មកគាត់ដូចកំប៉ុងកោជន់ហើយនេះអត់មានស្រីផ្សេងទេប៉ាគឺណែខ្ញុំស្អាតណាស់ប៉ាម៉ែដូចមិនខ្សឹងតើរីឡាក់មិនខ្សឹងតើរីឡាក់ណាមកស្អាតចឹងហ Nên chôn Ôi Cô ở đây năng đi Tàu bắn Mình toàn bắn xuống chung mục hông Nè pro, nè pro Nên em là năng á Chúng chú bắt chân mua chùm hiếng Thầm anh Chú rút sửa chân Bạn chân xay nè Anh Rút sửa chân đi Ai nở phông cực phân đi bẹt tên á Bạn nở nà bẹt trâu Dân nền rút với chân bộ bốn Bạn nè pro Nè bắt chân đi á Mình có cơ mà mòn Mình Chờ nhóm Bạn là mòn tên nè Ui ខ្ញុំមិនដឹងខាងនេះដល់ខាងនេះក៏អត់ល្មមដែរខ្ញុំមិនដឹងខាងនេះលេងចុងក្រោយខាងនេះក៏អត់ល្មមដែរហេតុតែណាស់ណាមីក៏កំមុំទៀតអត់អត់អស់ហើយឆាប់ចេញហើយនេះខ្ញុំម្នាក់ទៀតមកនេះនាងអើយកៅអើយខ្ញុំមិនអាចដឹងហើយបើតើដៀវការជាមួយអ្នកប្រុសខ្ញុំអូយសិនដឺរ៉ាឡាកូនម៉ែសិនដឺរ៉ាឡាប្អូនបងចុះសាច់ញាតិតាំងពីកើតដាក់ទៅបងដាក់ទៅនឹងឯងបងដាក់ទៀតដាក់ទៀតដាក់ទៀតគុំមួយបងគុំមួយអូយបងខ្ញុំទៅជីបកែមៀនដាក់ទៀតបងដាក់ទៀតអូយដាក់ទៀតគុំមួយទៀតបងអូបងខ្ញុំមកទៅជីបកែមៀននេះបងគេហៅថាគុំប្រុសដាក់ត្រង់5ហាត់ដាក់ទៀតបងដាក់ទៀតនឹងឯងបងដាក់ទៀតដាក់ទៀតអូនឹងឯងបងកាពីដាក់ភូមិយកកុំឲ្យអាតកែចាក់កក់នោះវាមិនទិញតែចាក់ភូមិយកបានដាក់ទៀតបងដាក់អាកែចិត្តអាក្រក់ឯងតែហ៊ានជួបភូមិយើងទៀតយើងណានឹងវាយឯងដឹកបេះបងតូចបងតូចបងឯងមានដឹងហ៎បងឯងគឺជាកាយនៅក្នុងបេះដូងអាសង្ហាឡូយដីនេះគឺជាដីណាអូនេះណាគឺជាដីមន្តៀវបងហើយខ្ញុំបានលើកមកថាអាតកែឆាតកំពុងតែតថ្លៃដីនេះហើយបើវាទិញបានណាវាយកទាំងដីបឹងទៀតដល់បងថាម៉េចយកដីបឹងយកដីបឹងមិនយ៉ាងត្រូវដីបឹងគឺជាដីរបស់រដ្ឋណាខ្ញុំមិនដឹងដែរបងតែអត្តកាយឆាតហ្នឹងវាមានអត្តពលខ្លាំងណាស់ហើយវាក៏ពូកែនិយាយបញ្ចុះបញ្ជូនអ្នកភូមិទៀតផងបងដាក់ទៅបងដាក់ទៅអូបងខ្ញុំហ្នឹងជាពូកែមែនលុយហើយម្នាក់នោះគឺជាអ្នកណាម្នាក់ណាបងម្នាក់ស្លៀកខោជើងវែងឬមួយក៏ម្នាក់ស្លៀកខោជើងខ្លីម្នាក់អីដែលស្លៀកខោជើងខ្លីនោះអូម្នាក់ហ្នឹងឯងក្នុងភូមិនេះគេហៅគាត់ថាអាតូចអាតូចអាតូចហើយស្រីឬមួយក៏ប្រុសហ៎មើលទៅដូចជាស្រីបន្តិចដូចជាប្រុសបន្តិចខ្ញុំអត់ដឹងដែរបងតាំងពីខ្ញុំកាត់មកខ្ញុំឃើញគាត់នេះស្រីផងប្រុសផងតាំងពីដើមមកហើយបងដាក់មកបងអូយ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 ត្រមតិចទៅវិញអូយអូយលោកប្រុសសុំឆៃមិនបានមកអូយអូយទំនោរបស់វាដែរតាត្រកសួរនាំវាបន្តិចសិនឈប់បងស្តាល់នេះបងចង់ទៅណាហ្នឹងគឺបងចង់ទៅសួរនាំពួកវាបន្តិចហ្នឹងណាបងស្តាល់ខ្ញុំគិតថាមិនបាច់ទេអាពីរអ្នកហ្នឹងកាច់សាហាវអាម្នាក់ឈ្មោះសង្ហានោះមិនសូវអីទេតែបាក់អាម្នាក់ឈ្មោះតូចនោះអាឡូយអីក៏កំសាន្តម្ល៉េះបងស្តាល់អើយមិនក៏ប្រាប់មិនស្តាប់សោះអញ្ចឹងបងស្តាល់អ
អាលេសបៀនអញហៅអ្នកគេថាលេសបៀននៅទីនេះមានតែពួកឯងពីរនាក់បើយើងមិនហៅឯងឲ្យយើងហៅអ្នកណាតាមតាន់វើយខាងនេះក៏តាមតាន់ដែរវើយអូតែខាងក្រោមឯងតាមតាន់ទេវើយអូយអូតាមសាយ៉ាងម៉េចឯងបងមានយ៉ាងម៉េចត្រូវនឹងហើយបើសិនណាបងតូចយើងកើតអីយើងនឹងឲ្យពួកស្រីរបស់ឯងមកទទួលខុសត្រូវជាមិនខានអូណែបើសិនណាអូតូចរបស់យើងងាប់ហ្អាតូចឯងនេះត្រូវឲ្យពួកស្រីអាតូចឯងរៀបការជាមួយរបស់យើងម៉ែយើងអ្នកវៃមិនអីប្អូនយើងទទួលខុសត្រូវវិញបើឯងចោលយើងទទួលខុសត្រូវឯងក៏ប្រាប់មកអូនយើងមិនពាក់ព័ន្ធទេមានណាអូនឯងមិនពាក់ព័ន្ធតែឯងជាអ្នកវៃអូតូយើងបើសិនតែអូតូយើងកាត់អីគឺស្រីណាយកទៅវើយមានណានេះឯងគេចង់ឲ្យរបងយើងយកឯងធ្វើប្រពន្ធមែនប្រដូចគ្នាតែរង្គះបាញ់ណាវើយហេអ្នកណាចង់បានឯងធ្វើស្ដីយើងស្រឡាញ់ស្រីយើងមិនបានស្រឡាញ់ប្រុសទេយើងក៏មិនខានទៀតបាញ់ងាត់ដែរសោះណាបងអូយភញភញទុកសិនចុះអាលេសមាននឹងហើយបងខ្ញុំប្រាប់ហើយហើយកុំឲ្យមកពាក់ព័ន្ធជាមួយវាយ៉ាងម៉េចដែរពីដែរគូចអូយអាយក៏មកឌឺដងឲ្យយើងណាអូយយ៉ាងម៉េចឯងបងទៅរួចអត់រួចអញ្ចឹងតោះមួយមួយបងអឺមិនតូចឯងទៅណាទៀតឯងមួយថ្ងៃមួយថ្ងៃវាដាក់នៅទីអសោះហ្មងមកបើវាយបីគូចដែរម៉ែឈ្មោះឯងហើយនឹងតូចឯងទៅមកវិញណាម៉ែម៉ែឯងកុំហៅខ្ញុំនេះមកខ្ញុំអត់ចូលចិត្តទេណៃនឹងតូចបើឯងទៅប៉ែតណាយើងមិនហៅនាងចាំឯងមូលចាំយើងនេះហៅអាមួយមិនទៀវអាស្អីទៅប៉ែស្អីមូលខ្ញុំស្ដាប់ឲ្យវាទាំងញ៉ាញ់គួរមកក៏ញ៉ាញ់គួរមិនបាច់ឆ្នាប់ទេអាម៉ែខ្ញុំមិនដឹងតាំងខ្លួនធ្វើជាមនុស្សប្រុសម៉ែជួយហៅខ្ញុំថានាងជាតូវខ្ញុំនឹងធ្វើជាមនុស្សប្រុសឲ្យពេញតួថ្ងៃនេះក៏ប៉ែតថ្ងៃស្អែកមូលក៏ថាបានដែរណាម៉ែហ៊ឹមនឹងតូចឯងកែលេងឡើងហើយតើមិនបាច់និយាយច្រើនទៅធ្វើកោបាទម៉ែហ៊ីណាសង្ហាឲ្យជួយមើលវាផងបាទមីងតាមខ្ញុំមើលអើយអូយមានកូន2នាក់នេះយ៉ាប់អើយយ៉ាប់មីប្អូនក្រាន់មីបងវិញយ៉ាប់នោះយ៉ាប់ខ្លួនស្រីឯងចង់ធ្វើតែប្រុសអូយម៉ែម៉ែគាត់ណចង់ធ្វើប្រុសគាត់នេះក៏ជំទាស់ដែរបងតូចចាមីទៀវគាត់ជំទាស់តែសង្ហាខ្ញុំនេះមិនបានជំទាស់នោះទេខ្ញុំគ្រប់ត្រួតបងណាអឺយ៉ាងណាក៏បានអញម្នាក់ដែរកោះទៅជួយជួសស្រុកបងក៏បងបងតូចមិនឲ្យឈប់កឹកដៃនោះអូបងឈប់កឹកអាម្នាក់ដែរយើងជួយកម្មវិធីប្រកមិនវិញអូអាម្នាក់មកជាមួយលុយនឹងណាប្រុសហែតើគេនោះជាអ្នកណាឬមួយក៏គេនេះជាតកាតិចតិចថ្មីបងអាបើពួកយើងចង់ដឹងកាន់តែច្បាស់យើងទៅសឹកមើលទៅអញ្ចឹងតោះខ្លាំងដីនេះខ្សាច់ល្អណាស់វើយហើយដីនៅបឹងក៏ខ្សាច់ល្អដែរយើងចង់បានដីទាំងអស់នេះបាទលោកតកែបើលោកតកែចង់បានដីនេះតើតើលោកតកែតើនិយាយចរចាជាមួយមន្តៀវណាលោកតកែព្រោះថាដីទាំងអស់នេះគឺជាដីរបស់មន្តៀវតែខ្ញុំលើកថាមន្តៀវហ្នឹងរឹងតាំងតម្លៃហើយគាត់ក៏មិនចង់លក់ដែរលោកតកែយើងមានវិធីនិយាយចរចាជាមួយគាត់ឯងឆាប់នាំយើងទៅផ្ទះគាត់ឥឡូវនេះបាទលោកតកែបើអញ្ចឹងលោកតកែមកតាមខ្ញុំមកមន្តៀវមន្តៀវមានអ្នកមករកមន្តៀវតកែមករកអេខ្នងអូមន្តៀវនេះគឺជាលោកតកែឆាតជម្រាបសួរលោកតកែហើយលោកតកែមករកខ្ញុំមានការអីដែរគឺខ្ញុំចង់មកចរចារឿងដីអ្នកមីងខ្ញុំចង់ទិញដីអ្នកមីងហាទិញដីតែយើងមិនលក់ទេវ៉ៃតែខ្ញុំឲ្យតម្លៃខ្ពស់ណាស់អ្នកមីងទោះឲ្យតម្លៃខ្ពស់ប៉ុណ្ណាក៏យើងមិនលក់ដែរចិត្តតិចតិចណាស់មន្តៀវខ្ញុំមិនបានបង្ខំមីងឲ្យលក់ដីឲ្យមកខ្ញុំឯណាខ្ញុំគ្រាន់តែចង់ដាក់ខុសសន្យាទៅអ្នកមីងក្រែងលោកអ្នកមីងនេះគិតឃើញខ្ញុំទិញដីអ្នកមីងមួយហាត់ក្នុងតម្លៃ20,000ដុល្លារហើយពេលដែលខ្ញុំទិញបានខ្ញុំមិនយកដីនោះយកតាណានោះទេខ្ញុំទុកដីនោះឲ្យអ្នកមីងធ្វើស្រែធ្វើចម្ការបានដូចដើម
អ្នកមីងអ្នកមីងណាសាពិចារណាម្ដងទៀតមើលព្រោះថាលោកតកែឆាតនេះឲ្យតម្លៃដែរអ្នកមីងខ្ពស់ហើយឲ្យអ្នកមីងធ្វើស្រែធ្វើចំការទៀតគិតថាឯងនិយាយអញ្ចឹងហ្នឹងយើងជឿឯងមែនបើឯងតែងមិនបានផលប្រយោជន៍ឯងក៏មិនតែងដែរយើងមិនមែនបីទេវើយតែខ្ញុំនិយាយនេះវាជាការប៉ុណ្ណាអ្នកមីងខ្ញុំតែងតែនោះព្រោះតែចង់បូមយកខ្សាច់ខ្លះខ្លះតែប៉ុណ្ណោះចំណែកឯខាងលើខ្ញុំមិនយកធ្វើឯងនោះទេហើយខ្ញុំធ្វើបែបនេះក៏ព្រោះតែចង់ជួយអ្នកស្រុកអ្នកភូមិព្រោះថាអ្នកភូមិយើងសម្បូរអ្នកក្រីក្រខ្លាំងណាស់តែបើអ្នកមីងមិនទាន់សម្រេចចិត្តលក់ឲ្យខ្ញុំក៏មិនអីដែរចាំពេលអ្នកមីងសម្រេចចិត្តរួចចាំលក់ឲ្យខ្ញុំក៏បានជម្រាបលាអ្នកមីងតាខ្នាំងបាទលោកតាកែអូអាចារ្យមែនបងអាចារ្យមែនវ៉ាវស្នាដៃបងតូចកាន់តែរីចម្រើនមែនយើងនេះមានតអត់អីប្រហែលបងតូចនោះអាតកាយចាក្រក់អាតកាយឆានតាសង្ហាកោះសោះគុំគេអីកោះបងលោកយាយសម្រាប់ជំរួលទៅដៃនេះលោកយាយប្រមលក់ជាងទេគឺយាយសុំគិតមើលសិនចៅព្រោះថាកូនយាយនេះមិនទាន់ឲ្យលក់លោកយាយបើលោកយាយចង់លក់ទៅលក់ឲ្យហើយទៅព្រោះថាបន្តិចទៀតនេះខ្ញុំមិនពេញដៃទៀតនោះទេអើយឆ្កែមកពីណាអីក៏ប៉ុនព្រមដែរវ៉ៃអត់ទៅផងបងអូននេះបងអូនថាឲ្យអ្នកណាជាឆ្កែយាយណាហើយចោលទេតែបើលោកកែចង់បានក៏រយទៅវ៉ៃបងមិនដឹងថាបងណាជាអ្នកណានោះទេហេតុអីបានជាបងនិយាយចេញមកគ្មានការអប់រំអីបែបនេះបងបានតែធ្វើស្អីគ្រួសារបងបានជាបងណានិយាយដាក់បងបែបនេះបងមិនទាំងដែរអ្នកស្រុកអ្នកភូមិក្នុងតម្លៃខ្ពស់ដល់សារតែបងនេះចង់ជួយអ្នកស្រុកអ្នកភូមិហើយចុះបងបងណាបានជួយស្អីខ្លះមើលទៅរូបរាងក៏ដឹងដែរថាបងនេះជាគ្មានអាវ៉ាសែនេះឯងថាយើងហ្នឹងបន្ទោឲ្យបងតូចគេថាឲ្យចំចំប៉ុណ្្នឹងហើយបងគិតថាគេថាឆ្កែមែនអត់សម្រាប់បាត់អាលោកកែទៀងដឹងណាថាឯងពេកដែរនេះនឹងកុំដល់អ្វីបន្ទោឲ្យបងនេះបងចង់ទិញដីនេះយកទៅធ្វើអីវាជារឿងរបស់បងបងនៅក្មេងបងគួរតែខិតខំរៀនសូត្រទៅក្រែងលោកពេលរៀនចប់បងនេះបានជួយដល់សង្គមខ្លះហើយខ្ពើសំដែងណាស់វិញរឿងដែលយើងកំពុងតែធ្វើនេះយើងបានជួយសង្គមហើយតានេះហ៎តែកំពុងតែជួយសង្គមនោះតែបងគិតថាបងប្រុសទាំងពីរកំពុងតែបំផ្លាញសង្គមទៅវិញនោះទេហើយបងក៏គ្មានពេលមកជួយជាមួយពួកបងដែរលោកយាយជម្រាបលាអឺចាំលោកយាយខ្ញុំសំវកុំលក់ដីឲ្យពួកវាអីមិនមែនហើយលោកយាយលោកយាយកុំលក់ដីឲ្យពួកវាអីបើលោកយាយលក់ដីឲ្យពួកវាហើយពួកវាទិញដីនេះបានច្បាស់ណាស់ថាពួកវានឹងបងសាច់ហើយដីនឹងគៀងគៀងនេះនឹងបាក់ខ្លាចទៅជាបងស្ទឹងចាក់ជាមិនខានអើយយាយនេះសម្រាប់ចឹងតើច្បាស់នោះទេបើដីឡើងថ្លៃហើយគេលក់អស់ហ่ะយាយនេះនឹងលក់ដែរហើយចុះយាយមិនស្ដាយដីគេដូនតាទេអីពិតមែនហើយលោកយាយនេះលោកយាយមិនស្ដាយដីគេតាំងពីដូនពីតាទេអីអើយស្ដាយហ่ะចឹងស្ដាយចៅតែគ្មានអ្វីហ่ะធំជាងលុយនោះទេម៉ែម៉ែម៉ែអាណាមរស់ស្អីវ៉ៃខ្ញុំតាម៉ែអឺបងអូនហីពីរនាក់នេះជាណាណាអូពួកគាត់ហ្នឹងគឺជាមិត្តភក្តិរបស់ខ្ញុំគាត់ហ្នឹងទៅមកពីភ្នំពេញគាត់ហ្នឹងមកសុំស្នាក់នៅទីនេះមួយរយៈណាម៉ែជំរាបសួរមីងអឺមិនអីទេប៉ុន្តែតែមីងរៀងចាៀតតិចណាក្មួយបាទមិនអីទេមីងទោះបែបណាក៏ខ្ញុំនេះអាចរស់នៅបានដែរមីងអូអញ្ចឹងទៅមួយទឹកសិនណាក្មួយបាទមីងថាយ៉ាងម៉េចម៉ែអើយមើលប្រុសមកស្នាក់នៅគេយើងហីអឺព្រោះពួកគេជាមិត្តភក្តិប្អូនរបស់ឯងមិនភក្តិក៏ដែរម៉ែតែគេសក់ប្រុសប្រុសណាហើយប្រុសវាយ៉ាងម៉េចឯងទៅភ័យអីខ្លះឯងជាប្រុសហីតើខ្ញុំភ័យទេតែខ្ញុំប្រុសពីមីអូនអូយមីអូនឯងមិនអីទេអើយនៅជន់ល្បាតមួយទឹកពីងជាក់ស្រួលដែរតើវ៉ៃអឺជាក់ដល់វិញនេះអ
ទៅជាអូនប៉ែជាទៅជាអូនប៉ែអូទៅជាអូនប៉ែសំហាអីមានលឺស្នោមួយទឹកលឺតមកហើយចុះអ្នកណាកែមួយទឹកអីប្រហ្នឹងអើយទៅជាអូនប៉ែអើយអាចឈួតអញចាំមែនទេអើយអើយអុយនេះណែដាក់តមកទៅដាក់តមកដាក់តមកដាក់តមកបាយថាអីណាមិញជិះខ្ញុំផងមិញម៉ែវាជិះចោលចុះផ្ទះយើងមិនដឹងថាវានេះបានលុយស្អីគេខាននោះទេចៅក្បាលឯងអីគេគេភ្នៀវរបស់ម៉ែម៉ែឲ្យគេមកនៅទីនេះថាម៉េចភ្នៀវមិញកុំប្រាប់ថាមិញនិយាយកັບពីម្សិលមិញគឺជាវាអឺគឺជាគេហើយពួកឯងឈប់ធ្វើខ្លួននឹងជន់ពីលទៀតទៅថាសុំទោសមួយស្ដាល់គ្នាមកថាម៉េចសុំទោសអើបងសុំទោសអំបាញ់ហៅយើងម៉ែឯងសុំទោសមិនអីទេមិញព្រោះថាខ្ញុំនេះក៏មិនបានកាត់អ្វីដែរមិញមិនបានទេក្មួយកូនមិញអត់វាឆ្លើយទោះតែបានបដៅវាខ្លះមិញតែខ្ញុំក្រែងចិត្តមិញណាក្រែងចិត្តអីក្មួយមានតែមិញឯងក្រែងចិត្តក្មួយឯងវិញអាសង្ហាយើងក្តៅចិត្តអ្នកអាម្នាក់ដោះហើយថាអីតែថ្ងៃក្តៅចិត្តខ្ញុំនេះក៏ក្តៅចិត្តដូចគ្នាពេលដែរមិញទៀវឲ្យពួកយើងសុំទោសវាវានោះធ្វើមុខធ្វើមាត់ឌឺដងពួកយើងបើតាមចិត្តខឹងខ្ញុំនេះចង់តហក់តបៅវាមកដាច់កណ្ដាលមុខឲ្យចេញឈាមនោះទេអាយចបើណាអាសង្ហាយើងនេះនឹងរកឱកាសសងសឹកយាយបានអាយត្រូវតែអូយអូយអូយយូយបងតូចចានិយាយតែមាត់បានហើយចាំបាច់អីប្រើកាយវិការមីងខ្ញុំមានរឿងមួយចង់សួរមីងរឿងអីទៅក្មួយបើមីងឆ្លើយបានមិញនឹងឆ្លើយកូនមីងឈ្មោះតូចណាខូចតែពីដើមមែនទេមីងមានអីក្មួយនិយាយពីរឿងខូចវិញណាកាយលេងឡើងហើយមីងឲ្យទៅរៀនណាវាកែកតាសាលាទេព្រោះថ្ងៃហ្នឹងក៏សងមកទួវាមិនចេះផងហើយវាអួតខ្លួនវាក្តែងក្តែងវាថាវាចង់ជួយសង្គមទីជួយលំអិចបានបើខ្លួនវាជួយមិនបានអត់ហ្នឹងមិញណាមិញចង់ឲ្យកូនមិញគេចេះអសរទេបើមិញចង់ខ្ញុំនេះអាចជួយបានណៃក្មួយនេះក្មួយគិតចង់ជួយកូនមិញពិតមែនទេតែក្មួយឯងទប់កូនមិញមិនជាប់ទេកូនមិញក្បាលរឹងណាស់ស្អីស្អីវាក៏រឹងដែរមិនអីទេមិញមនុស្សបែបហ្នឹងខ្ញុំជួយចិត្តខ្ញុំនេះនឹងបង្ក្រាបគេបានណាមិញសាធុកឲ្យបានដូចមាត់ក្មួយចុះខ្ញុំទៅអាប៉ែស្តាឡូវិញអាកំាប់ស្តាំងឯងចាំមើលណាយើងនេះនឹងបាច់ឲ្យត្រូវក្បាលរបស់ឯងដាក់ទៅបងដាក់ទៅអូយអ្នកណាអ្នកណាបាច់ក្បាលយើងកំសាន្តពួកឯងចង់ទៅណាយើងទៅធ្វើការរបស់យើងនឹងហើយចុះអ្នកណាជាអ្នកបាញ់ក្បាលរបស់យើងចុះស្អីលាក់នៅខាងក្រោយគ្មានទេកុហកបានអញ្ចឹងឲ្យយើងមើលបន្តិចទៅមើលអញមើលស្អីយើងមិនស្អីអញមើលទេវើយបានលឿនញ៉ាំចុះទៅណានេះជាស្អីជំនាញអីនេះជាផោះតាំងបញ្ជាក់បានអញបាញ់ក្បាលរបស់យើងនោះអីមួយបានហើយពួកយើងមានការរវល់ថាថាបងតូចស្អោះអាពីរនេះជើងអនណាតើហើយនេះអាលុយនឹងម៉ៅណាត់យើងជួបយើងចាប់ចង់ពីរម៉ៅហើយមិនទាន់ឃើញមកដល់ទៀតសុខទេយើងមកហើយយើងក៏មកដូចគ្នាអើគាត់ចេះសិនណាអើយ៉ាងម៉េចហើយពួកយើងដូចជាបែកគ្នាយូរហើយពួកឯងនេះសុខសប្បាយអត់ហើយមិនសូវសុខនោះទេព្រោះថាកន្លែងការងារមានបញ្ហាបន្តិចបន្តួចនឹងណាយើងក៏ដូចគ្នាដែរហើយចាញ់វិញអត់យើងមិនឯងទេការងារយើងទៅដល់រលូនណាពួកយើងយូរជួបគ្នាម្ដងពួកឯងមិនចាំបែកកាត់ទុកនឹងនឹងទេតោះពួកយើងទៅថតរូបលេងនៅខាងមុខវិញតោះត្រៀមរួចហើយរួចហើយបាក់1 2 3 Do style do style អាសង្ហាយើងមានតាងារត្រូវធ្វើបើអញ្ចឹងយើងសុំទៅមុនហ្នឹងណាសង្ហាយើងក៏រវល់ដែរបើអញ្ចឹងពីទៅមុនហ្នឹងណាប្រាថ្នាអស់លោកកាស្គីមត្រឹមនេះ
ង្ហាខ្ញុំផ្ញើកដោនេះឲ្យមើលខ្លួនណាដោយសារតែយើងរវល់យើងមិនបានទៅនោះទេនេះឯងរវល់អីមិនក៏មិនឆ្លៀតពេលយកកដោនេះឲ្យវាទៅខ្លួនឯងទៅតែយើងពិតជារវល់ដល់គេមិនបានពិតមែនណាអឺបានអញ្ចឹងគឺជាអ្នកយកឲ្យក៏បានដែរហើយចាំយើងប្រាប់វាថាឯងនេះផ្ញើកដោនេះឲ្យវាអឺអឺបានអញ្ចឹងទៅហើយណាអឺអាសង្ហាឯងឲ្យមកឲ្យអឺនេះឯងរមើលមកនឹងទេមកគេរវល់គេមិនបានមកនោះទេគេផ្ញើកដោនេះមកតាមយើងឲ្យឯងចំណែកយើងវិញមានកដោអីឯងនោះទេបានត្រឹមតែមកចូលរួមនឹងឯងអើមិនឯងនោះទេបានឯងមកចូលរួមអញ្ចឹងយើងនេះសប្បាយចិត្តណាស់ហើយអើបានអញ្ចឹងឯងសាប់បានកដោនេះមើលយើងចង់ដឹងថាមកគេទិញកដោអីខ្លៅឯងអើហៅលុយខ្ញុំស្អីណាយើងសុំមើលដែរមើលយើងមិនឲ្យមើលនោះទេម៉ៅតាមពិតទៅខ្ញុំក៏ស្រឡាញ់ម៉ៅដូចគ្នាខ្ញុំស្រឡាញ់ម៉ៅតាំងពីថ្ងៃដែលពួកយើងជួបគ្នាដំបូងនៅវិទ្យាល័យមកម្ល៉េះសង្ហាឯណាត់យើងមកទីនេះធ្វើអីគឺយើងមានរឿងមួយចង់ប្រាប់ឯងរឿងនោះយើងលាក់ទុកក្នុងចិត្តយូរហើយថ្ងៃនេះយើងក៏ដាច់ចិត្តថានឹងប្រាប់ឯងមានរឿងអីក៏ចង់និយាយមកគឺយើងស្រឡាញ់ឯងដឹងគេមិនដឹងខ្លួនចុះឯងគឺយើងមិនចំពោះយើងមានអីមែនទេខ្ញុំគ្មានអ្វីត្រូវនិយាយជាមួយម៉ៅនោះទេតែមកនេះខ្ញុំបន្តបានប្រំជាមួយនឹងសង្ហានោះទេនេះមកនិយាយវាចកាប់ពិតទេពិតមែនទេព្រោះតែខ្ញុំក៏ស្រឡាញ់ម៉ៅដូចគ្នាខ្ញុំស្រឡាញ់ម៉ៅតាំងពីពួកយើងជួបគ្នាដំបូងមកម្ល៉េះម៉ៅប្រំសិស្សសង្ឃឹមដល់ទៅណាខ្ញុំមិនដឹងថាខ្ញុំស្អាតពីដំបូងមកតែខ្ញុំស្គាល់ចង់ឆ្លើយចិត្តខ្លួនឯងតែប៉ុណ្ណោះស្លាញ់មនុស្សម្នាក់មិនប្រាប់ថាត្រូវតែយកគេឲ្យបានទេត្រូវតែឃើញគេមានក្តីសុខយើងក៏មានក្តីសុខដូចគ្នាគេមិនដឹងថាខ្ញុំស្អាតចំពោះកាយពូកាយបេកហើយ